សិនជាចូលឆ្នាំថ្មីត្រូវតែមានអ្វីដែលថ្មីដែរតែថ្ងៃនេះយើងរៀបចំ model K2 ឲ្យភ្ញៀវយើងមួយគ្រឿងទៀតហើយជាមួយនឹង model K2 ពណ៌ខ្មៅឬថាមករកមើលទុកឲ្យក្មួយសម្រាប់ជិះទៅរៀនចូលឆ្នាំ2026នេះបច្ចេកវិទ្យាក៏កាន់តែទំនើបអញ្ចឹងសាកមកប្រើប្រាស់ជាមួយនឹងម៉ូតូអគ្គិសនីម្ដងមើលព្រោះថាប្រភេទម៉ូតូអគ្គិសនីវាសំចៃជាងម៉ូតូសាំងតួយ៉ាង model K2 ដែលបងប្រុសគាត់ធ្វើការជាវហ្នឹងគឺជា model K2 ដែលមានចម្ងាយ80គីឡូ80គីឡូហ្នឹងបើសាកថ្មអស់ភ្លើង2គីឡូអីហ្នឹងភ្លើងរត់អស់ខ្ទង់1000ជាងហើយបងប្អូននឹងស្រាប់ហើយ model K2 របស់យើងមាន3ជម្រើសមានអាចម្ងាយ80គីឡូ100គីឡូហើយនិង180គីឡូមានការធានា2ឆ្នាំទៅលើម៉ូទ័រនិង2ឆ្នាំទៅលើអាគុយប្រើប្រាស់ជាមួយនឹងប្រភេទអាគុយលីជូមមានទាំងតេលេបញ្ជាពីចម្ងាយក៏មានជាមួយនឹងសោជាមួយគ្នាផងដែរអញ្ចឹងអាចប្រើប្រាស់បានទាំងសោប្រើប្រាស់បានទាំងតេលេហើយនិយាយទៅម៉ូតូអគ្គិសនីគឺយើងអាចជិះកាត់ភ្លៀងក៏ដូចជាលាងទឹកបានធម្មតាហ្នឹងមិនឲ្យតែលឺតែអគ្គិសនីអគ្គិសនីអាចលាងទឹកបានទិញទៅហើយប្រឡាក់អត់ហ៊ានលាងនិយាយទៅលាងបានដូចគ្នាអញ្ចឹងបងប្អូនសម្រាប់ model K2 នេះបងប្អូនអាចធ្វើការសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទដែលយើងបង្ហាញនៅលើអេក្រង់ឬក៏បងប្អូន chat មកកាន់ page JB ម៉ូតូអគ្គិសនីផ្ទាល់តែម្ដងក៏បានសម្រាប់ទីតាំងរបស់យើងគឺស្ថិតនៅលើផ្លូវ271សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញ។